ញ្ចឹងសូមចាប់ផ្ដើមស្វាគមន៍ប្រិមិត្តចូលរួមតែម្ដងហើយសូមជំរាបផងដែរការផ្សាយផ្ទាល់នៅថ្ងៃនេះដែលមានវាគ្មិនកិត្តិយសលោកប្រធានមុំស្នងដោអញ្ជើញចូលរួមថ្ងៃនេះគឺយើងលើកតាក់ទងទៅនឹងបញ្ហាសង្គមនិងនយោបាយនៅពេលបច្ចុប្បន្ននិងនៅពេលអនាគតបាទអញ្ចឹងសូមអ្នកដែលចូលរួមសួរសំណួរឲ្យត្រូវនឹងប្រធានបទហើយកុំប្រាពាអសរុះហើយធ្វើអ្វីសួរអ្វីកុំឲ្យប៉ះពាល់ដល់អង្គព្រះមហាក្សត្រអញ្ចឹងសូមជំរាបសួរតែម្ដងបាទជំរាបសួរបាទអរគុណលោកនេះមានអ្វីសួរទៅកាន់លោកប្រធានបាទសូមអញ្ជើញបាទបាទបាទនេះគឺសំជួយនឹងទីកន្លែងហើយក៏ទៅតាមយើងហើយក៏ចង់ឃើញពីមុនថាទីតាបានចូលរួមរដ្ឋាភិបាលដើម្បីជួយមកហើយតាមអនុញ្ញាតរបស់រដ្ឋាភិបាលដើម្បីបកស្រាយបញ្ហាប្រជាខ្មែរយើងនឹងមានបកស្រាយចា៎ខ្ញុំអរគុណណាស់ហើយខ្ញុំមានចង្វាក់ប៉ុណ្ណាហើយខ្ញុំសូមជួយលោកតាបន្តិចបើមានទីលោកខខាខុសឆ្គងតាទៅលោកតាខាងទៅទៅចាំបងបាទខ្ញុំសូមថាក្រុមរបស់ខ្ញុំជួយដល់មានចូលទៅប្រជុំក្នុងរដ្ឋាភិបាលដែរទៅបាទមួយទៀតក្រុមម្ដងសម្រាប់ការពិគ្រោះយោបល់នឹងមានគ្រឿងប្រមាណនេះមួយយ៉ាងហើយចាក់ចែងអត់ចាក់តាំងអ្នកណាជាប្រធានឬប្រធានអីហ្នឹងបាទមួយទៀតនៅព្រោះតែពិគ្រោះយោបល់រួចហើយតើយោបល់នោះយកទៅសម្រាប់នៅឆ្នាំណាពីយុរនត្រៃឬក៏ស្បាក់បាទមិនទៅប៉ុណ្ណឹងឬតើទៅបាទបាទអរគុណច្រើនលោកនេះពីខាងព្រៃវិញបាទសូមជួយលោកធានឆ្លងបាទតាខ្ញុំសូមអរគុណណាលោកនេះខ្ញុំធ្លាប់តែលើសំឡេងលោកនេះតាមមតិពីប្រជារដ្ឋឥឡូវខ្ញុំសូមបំភ្លឺលោកនេះក៏ដូចជាប្រជារដ្ឋទាំងអស់ដែលបានស្ដាប់នឹងគឺក្រមអូដំក្រមព្រឹក្សាពីគ្រូនឹងផ្ដល់យោបល់នឹងខ្ញុំសូមជំរាបគឺមិនមែនជាស្ថាប័នរដ្ឋាភិបាលទេហើយក៏អត់មានតាក់ទងទៅនឹងរដ្ឋាភិបាលដែរបើខ្ញុំនិយាយគឺជាក្រមឯកជនមួយក្រៅរដ្ឋាភិបាលដើម្បីធ្វើការពីគ្រូនឹងផ្ដល់យោបល់ជូនទៅផ្ទាល់នាយករដ្ឋមន្ត្រីតែម្ដងអត់មានយកយោបល់នឹងទៅដាក់ណាផ្សេងផ្សេងទៀតទេយល់នៅលោកនេះអានឹងទីហើយទី2រឿងសិទ្ធហើយនឹងទីដៅរបស់ឧត្តមក្រុមប្រឹក្សាពីគូនឹងផ្ដល់យោបល់នឹងខ្ញុំសូមនិយាយម្ដងទៀតគឺអត់មានតាក់ទងទៅនឹងសភាជាតិទេពួកយើងជាគណៈបកដែលជាប្រដ្ឋមិនបានបោះឆ្នោតឲ្យហើយដូច្នេះយើងអត់មានឯកអភ័យឯកសិទ្ធអីទាំងអស់ហើយប៉ុន្តែអាពេល exit ក៏អត់បានកើតដែរពីព្រោះយើងអត់មានបំណងទៅយកជើងងារទឹកទេហើយការផ្ដល់យោបល់ពីគូនឹងផ្ដល់យោបល់នឹងជូនទៅផ្ទាល់ទៅនាយករដ្ឋមន្ត្រីហើយនាយករដ្ឋមន្ត្រីគាត់ធ្វើការពិចារណាហើយគាត់ចង់យកមិនយកអានឹងអាស្រ័យទៅលើគាត់ប៉ិនខ្ញុំជឿថាបើសិនជាសម្ដេចហ៊ុនសែន
ត្រូវការយើងទាំងអស់គ្នាដែលជាអ្នកស្នេហាជាតិខំតស៊ូអស់លុយអស់កាក់អស់ពេលវេលាបើកគណៈបកដើម្បីបំរើជាតិហើយអកុសលដែលជាប្រព័ន្ធនឹងបានគ្រប់តោបើសិនជាគាត់ហៅយើងទៅប្រកាសជាគាត់យកការពិគ្រោះនឹងផ្ដល់យោបល់នឹងជាចំណុចមួយសំខាន់ដើម្បីអភិវឌ្ឍជាតិហើយប៉ិនបើសិនជាគាត់មិនយកអានឹងគឺរឿងគាត់ប៉ុន្តែការដឹកនាំរបស់រាជរដ្ឋាភិបាលក្នុងអាណត្តិទី6នេះជោគជ័យឬមិនជោគជ័យមិនមែនកំហុសរបស់ឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់ទេណាយើងអត់មានទទួលខុសត្រូវទេប៉ិនយើងទាំងអស់គ្នាជាពិសេសខ្ញុំបដិញ្ញាចិត្តនឹងផ្ដល់យោបល់ល្អល្អដែលចាំបាច់ដែលជាបរិបទចង់បានតាំងពីមួយអាណត្តិរហូតដល់ប្រាំអាណត្តិអត់មានឃើញអ្នកណាធ្វើទាល់តែសោះហើយខ្ញុំសូមជម្រាបជាបរិបទបានជម្រាបហើយមានអ្នកខ្លះទៀតជាពិសេសអ្នកដែលគាំទ្រគណៈបកសង្គមជាតិហ្នឹងអរឡើយប្រហែលថ្ងៃដែលរៀបរដ្ឋាភិបាលថ្មីនឹងចាប់ផ្ដើមកិច្ចការងារហើយក្រមឧត្តមក្រមពិក្សាពីគ្រូនឹងផ្ដោតយោបល់នឹងមិនទាន់នឹងចាប់ផ្ដើមផងហើយគាត់ចាប់ផ្ដើមតិចទៀតអូមានពុករលួយនេះមានអីចេះមានអីចុះចាប់ផ្ដើមហើយខ្ញុំអត់យល់មនុស្សយើងតែដល់ធ្លាក់កម្រិតទៀតជាទីបំផុតមិនស្វែងយល់រោគមជ្ឈបាយធ្វើយ៉ាងដូចម្ដេចឲ្យខ្មែរយើងរួមរស់គ្នាគិតតែបកកបញ្ហានិយាយបំផ្លើសប្រជាពិធដ្ឋញុះញង់ពីនេះពីនោះធ្វើឲ្យបែកបាក់គ្នាអានឹងប្រកាសជាបែកបាក់គ្នាហើយកាលណាបែកបាក់គ្នាហើយកុំបន្ទោសអ្នកមានអំណាចគេចង់ធ្វើកិច្ចការងារដូចយើងទទួលទាននំអញ្ចឹងកំពុងឆ្ងាញ់ហើយកាលណារុយក្បាលខ្មៅក្បាលខៀវគេមកទុំយើងត្រូវតែសម្លាប់អាហ្នឹងហើយបានយើងបន្តទទួលទាននំនឹងបានទៀតហើយកុំថាគេកាហើយខ្ញុំសូមជម្រាបលោកនេះក៏ដូចជាប្រជាបរតទាំងអស់ដែរបានជម្រាបគឺគណៈបកនីមួយនីមួយមាន2រូបគេមិនថាប្រធានឬអនុប្រធាននេះគេនិយាយប្រតិភូប្រធានប្រតិភូណាប្រធានប្រតិភូហើយនឹងអនុប្រធានព្រឹទ្ធភូគេប្រើពាក្យព្រឹទ្ធភូនឹងគឺមិនចាំថាប្រធានឬអនុប្រធានឬគណៈកម្មអគ្គលេខាធិការទេគឺឲ្យតែប្រធានគណៈបកតែងតាំងអ្នកណាមួយជំនួសឬក៏ប្រធានគណៈបកជ្រើសរើសអ្នកណាមួយដែលមានសមត្ថភាពដែលលោកប្រធានចង់ដាក់គេទទួលដូច្នេះក្នុងគណៈបកនីមួយៗមានព្រឹទ្ធភូពីគឺប្រធានហើយនឹងអនុប្រធានមាន2នាក់តែប៉ុណ្្នឹងហើយហ្នឹងហើយតួឯកមាន2ហ្នឹងហើយគេនឹងផ្ដល់លេខាធិការមួយថែមទៀតណាដើម្បីជួយធ្វើកិច្ចការងារហ្នឹងហើយមានតែប៉ុណ្្នឹងឯងលោកនេះហើយខ្ញុំសូមបញ្ជាក់កិច្ចការងារអត់មានតាក់ទងទៅនឹងសភាហើយការផ្ដល់យោបល់និងការរៀងច្បាប់ឬសពគ្រប់បែបយ៉ាងហ្នឹងគឺ direct គឺជូនទៅនាយករដ្ឋមន្ត្រីតែម្ដងណានឹងតែប៉ុណ្ណឹងបាទអរគុណច្រើនលោកធានបានឆ្លើយសំណួរលោកនេះបាទដែលអញ្ជើញហៅទូរស័ព្ទពីខេត្តព្រៃវែងដែលគាត់សួរ3សំណួរទៅកាន់លោកធានហើយលោកធានក៏បានបកស្រាយរួចជាស្រេចហើយ